bông anh ta đây việc khẩn khẩn năng anh sau tắt đây... du ở chiếc đây bắt đấy vậy bạn bông anh ta lẽ chị tông ra bỏ chị tông cho នៅផ្លូវចុះទៅភ្នំទៅផ្លូវគេឡើងទៅលើភ្នំហ្នឹងមកបាញ់លើសំឡេងទឹកធ្លាក់អត់ណាទឹកធ្លាក់ឡើយនោះដីស្អាតណាស់ទឹកធ្លាក់អត់អូឯងទឹកធ្លាក់ឡើយតិចតិចទីស្អាតណាស់មកអើយទៅលោចាំទៅចាំទៅទៅវិញទៅដីក៏ហោមអាយទៅដីក៏ហោមហ៎អាឡូវចូលមកលេងចកាលើផ្លូវចុះទៅក្រោមគាត់ដាំផ្កាស្អាតផ្ទះគាត់ជិះហ៎កងលឺហ្នឹងតោះមកហេតោះទៅវិញម៉ាតោះយើគេបាយហូបបាយយកនេះមកបាយយើ